Greenwood ឆ្លើយបែបណាវិញក្រោយរុននេះយកទៅប្រៀបធៀបជាមួយនឹងជើងចាស់ Manchester United និង Harry Kane Mason Greenwood ទទូចថាវាពិតជារឿងដ៏អស្ចារ្យដែលទទួលបានការសរសើរពីសំណាក់រៀមច្បង Wayne Rooney បន្ទាប់ពីវីរៈបុរសក្រុមបីសាច់ក្រហម Manchester United រូបនេះបានយកគេទៅប្រៀបធៀបជាមួយនឹងអតីតខ្សែប្រយុទ្ធឆ្នើមគឺ Michael Owen និងកីឡាករ Harry Kane ជាក់ស្ដែងកីឡាករវ័យ18ឆ្នាំរូបនេះបានរីករាយជាមួយនឹងរដូវកាលដ៏លេចធ្លោមួយនៅឯកីឡាដ្ឋាន Old Trafford ដោយអាចរកបាន17គ្រាប់នៅគ្រប់ការប្រកួតទាំងអស់គណៈក្រុម Manchester United បានបញ្ចប់រដូវកាលក្នុងចំណាត់ថ្នាក់លេខ3នៅក្របខ័ណ្ឌ Premier League ហើយក៏អាចឈានដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ពានរង្វាន់ក្របខ័ណ្ឌ Europa League ផងដែរមិនតែប៉ុណ្ណោះដោយមើលឃើញពីសមត្ថភាពនេះ Rooney ក៏បាននិយាយនៅក្នុងបទសម្ភាសន៍នាពេលកន្លងមកថា Greenwood គឺជាកីឡាករដែលអាចរកបានក្របបាល់ដ៏ល្អបំផុតមួយហើយក៏បានប្រៀបធៀបគេទៅនឹងជើងចាស់ Owen រួមទាំងតារាឆ្នាំរបស់ក្រុម Spurs គឺកីឡាករ Harry Kane ផងដែរយ៉ាងណាមិញក្រោយពីឮពាក្យសរសើរពី Rooney នេះ Greenwood បានឆ្លើយតបទៅវិញថាវាពិតជារឿងល្អណាស់ដែលបានស្ដាប់រឿងទាំងនេះប៉ុន្តែអ្វីដែលសំខាន់យើងត្រូវផ្ដោតអារម្មណ៍និងបង្ហាញចំណុចសំខាន់របស់អ្នកនៅលើទីលានហើយការដែលបានស្ដាប់ពាក្យសរសើរពីវីរៈបុរស Manchester United ដូចជា Rooney វាគឺជារឿងដ៏អស្ចារ្យមួយរ៉ាគីតធីកត្រឡប់ទៅសេវីឡាវិញខណៈខ្សែបម្រើមួយរូបទៀតអាចជាអ្នកបន្ទាប់ដែលចាក់ចេញពីបាសេឡូណាខ្សែបម្រើ Ivan Rakitic បានសម្រេចការផ្ទេរពីក្លឹបបាសេឡូណាទៅកាន់សេវីឡាដែលជាអតីតក្លឹបរបស់ខ្លួនកាលពីថ្ងៃអង្គារកន្លងទៅខណៈដែល Arturo Vidal អាចជាកីឡាករបន្ទាប់ដែលត្រូវចាក់ចេញពីទឹកដី Camp Nou នារដូវកាលនេះក្លឹបអ៊ីតាលី Inter Milan និង Juventus ស្ថិតនៅជាបេក្ខភាពជួរមុខក្នុងការចុះហត្ថលេខាខ្សែបម្រើសញ្ជាតិ Chile ហើយបើតាមការចុះផ្សាយរបស់សារព័ត៌មានលើកាសែតា Daily Sport បានដឹងថាលោក Antonio Conte មានគម្រោងនាំយក Vidal និង N'Golo Kanté មកជួយនៅតំបន់បម្រើសម្រាប់ Inter ហើយក្លឹបនេះត្រូវបានគេរាយការណ៍ថាបានផ្ដល់សំណើទៅ Vidal ជាមួយនឹងកុងត្រារយៈពេល2ឆ្នាំដែលធ្វើឲ្យខ្សែបម្រើវ័យ33ឆ្នាំអាចទទួលយកបាន6លានអឺរ៉ូក្នុងមួយរដូវកាលទោះជាយ៉ាងណាក្ដី Vidal ក៏បានធ្លាប់និយាយផងដែរថារូបលោកមានចំណាប់អារម្មណ៍ផ្លាស់ប្ដូរទៅចូលរួមជាមួយ Juventus ដែលលែងនៅក្រោមការដឹកនាំរបស់អតីតមិត្តរួមក្រុម Andrea Pirlo នៅក្នុងបទសម្ភាសន៍មួយលើ YouTubeមានតែកីឡាករបាសេឡូណា2រូបនេះប៉ុណ្ណោះដែលព្យាយាមឃាត់ Messi មិនឲ្យចាក់ចេញពីក្រុមនៅរដូវក្តៅនេះ Luis Suarez និង Arturo Vidal គឺជាកីឡាកររបស់ក្លឹបបាសេឡូណាតែ2រូបប៉ុណ្ណោះដែលព្យាយាមជំរុញឲ្យខ្សែប្រយុទ្ធ Lionel Messi បន្តស្នាក់នៅទឹកដី Camp Nou បន្តទៀតជាក់ស្ដែងកីឡាករវ័យ33ឆ្នាំរូបនេះនៅតែបង្ហាញចំហរចង់ដើរចេញពីក្របខ័ណ្ឌ La Liga បន្ទាប់ពីគាត់បានស្នើសុំក្លឹបដើម្បីបញ្ចប់កុងត្រាក់របស់ខ្លួននៅរដូវក្តៅនេះខណៈដែល Messi ក៏ត្រូវបានក្លឹបធ្វើការពិន័យផងដែរក្រោយពីមិនព្រមចូលរួមវឹកហាត់កាលពីថ្ងៃច័ន្ទនិងថ្ងៃអង្គារកន្លងទៅមិនតែប៉ុណ្ណោះបើទោះបីជាពេលនេះ Messi មើលទៅហាក់មានភាពធូរស្បើយពីភាពអាម៉ាស់បន្ទាប់ពីការបរាជ័យទល់នឹងក្រុម Bayern Munich នៅក្នុងក្របខ័ណ្ឌ Champions League ហើយក៏ដោយប៉ុន្តែរបាយការណ៍ពី Sky Sport បានបង្ហាញថាកីឡាករអាសង់ទីនរូបនេះហាក់មិនទទួលបានការអើពើពីសំណាក់មិត្តរួមក្រុមផ្សេងទៀតចំពោះអនាគតរបស់គេដែលកំពុងបន្តភាពសង្ស័យកាន់តែខ្លាំងឡើងលើពីនេះសំបីតែមិត្តជំនិតរបស់ Messi ដែលមានដូចជាកីឡាករ Sergio Busquets និង Gerard Piqué ក៏នៅមិនទាន់មានការអធិប្បាយណាមួយចំពោះស្ថានភាពរបស់ Messi ពេលនេះនៅឡើយទេតែទោះជាយ៉ាងណាក៏ដោយវាត្រូវបានគេកត់សម្គាល់ឃើញថាមានតែ Suarez និង Vidal ដែលព្យាយាមគ្រប់គ្រងឲ្យ Messi បន្តស្នាក់នៅទឹកដី Camp Nou ចំពេលអនាគតរបស់ពួកគេផ្ទាល់ក៏ស្ថិតនៅក្នុងភាពមិនច្បាស់លាស់ផងដែរ
មេធំ Manchester United ត្រៀមច្រានចោលការស្នើសុំរបស់លោក Ole Gunnar Solskjaer ក្នុងការចុះហត្ថលេខាលើកីឡាកររូបនេះមកកាន់ក្លឹបក្រុមបីសាច់ក្រហម Manchester United អាចនឹងពន្យាពេលការដាក់ដេញថ្លៃសម្រាប់ខ្សែការពារដាយុតអាំប៉ាមេខាណូរបស់ក្រុម Red Bull Leipzig បន្ទាប់ពីសមាជិកក្រុមប្រឹក្សាភិបាលរបស់ក្លឹបលើកឡើងអំពីការព្រួយបារម្ភជុំវិញការផ្លាស់ប្តូរលើកីឡាករសញ្ជាតិបារាំងនៅរដូវក្តៅនេះជាក់ស្ដែងលោក Ole Gunnar Solskjaer មានបំណងចង់ចុះហត្ថលេខាលើខ្សែការពារកណ្ដាលឆ្នាំម្នាក់ដើម្បីចាប់ដៃគូលេងជាមួយនឹងកីឡាករ Harry Maguire ដោយគាត់រំពឹងថានឹងធ្វើឲ្យតំបន់ការពាររបស់ក្រុម Manchester United កាន់តែមានភាពរឹងមាំបន្ថែមទៀតនៅរដូវកាលក្រោយហើយយ៉ាងណាមិញ Upamecano ត្រូវបានគេចាត់ទុកថាជាកីឡាករដ៏ឆ្នើមបំផុតមួយក្នុងពិភពបាល់ទាត់ក្រោយពីជួយក្រុម RB Leipzigអាចឡើងដល់វគ្គ8ក្រុមចុងក្រោយក្នុងពានរង្វាន់ Champions League បន្ទាប់ពីយកឈ្នះទៅលើក្រុម Atletico Madrid កាលពីខែសីហាហើយចាប់តាំងពីពេលនោះមកខ្សែការពារវ័យក្មេងរូបនេះចាប់ផ្ដើមទាក់ទាញចំណាប់អារម្មណ៍ពីសំណាក់ក្លឹបធំៗជាច្រើននៅទូទាំងអឺរ៉ុបមិនតែប៉ុណ្ណោះគ្រូបង្វឹកលោក Ole Gunnar Solskjaer ត្រូវបានគេរាយការណ៍ថាបានស្នើសុំឲ្យក្លឹបបីសាយក្រហមធ្វើការចុះហត្ថលេខាលើកីឡាករសញ្ជាតិបារាំងមកកាន់ទឹកដី Old Trafford បន្ទាប់ពីការចុះហត្ថលេខាកីឡាករ Danny Van de Beek ជាមួយនឹងតម្លៃខ្លួន40លានផោនពីក្រុម Ajax តែយ៉ាងណាក៏ដោយយោងតាមសារព័ត៌មានពី The Telegraph បានបង្ហាញថាក្លឹប Manchester United កំពុងធ្វើការពិចារណាឡើងវិញចំពោះលទ្ធភាពក្នុងការចុះហត្ថលេខាលើ Upamecanoខណៈតម្លៃខ្លួនរបស់គេមានចំនួនប្រមាណ60លានផោនរដូវក្តៅនេះដែលវាបានធ្វើឲ្យក្រុមប្រឹក្សាភិបាលរបស់ក្លឹបលើកឡើងអំពីផលប៉ះពាល់ចំពោះបញ្ហាហិរញ្ញវត្ថុរបស់ក្លឹបសម្រាប់ការចុះហត្ថលេខាមួយនេះស្ងាត់ស្ងាត់ស៊ូអេរេសយល់ព្រមលើលក្ខខណ្ឌតល់ខ្លួនដើម្បីផ្លាស់ទៅលេងជាមួយក្លឹបកំពូលនៅស៊េរីអេរដូវកាលក្រោយយោងទៅតាមរបាយការណ៍ចុងក្រោយមួយបានបង្ហាញថាលូវីស៊ូអេរេសបានយល់ព្រមលើលក្ខខណ្ឌតល់ខ្លួនជាមួយក្រុមសេបង្កងជូវិនទូសចំពេលដែលខ្សែប្រយុទ្ធរូបនេះកាន់តែខិតជិតក្នុងការចាក់ចែងពីក្រុមបាសេឡូណានៅរដូវក្តៅនេះជាក់ស្ដែងកីឡាករវ័យ33ឆ្នាំរូបនេះត្រូវបានគេចាត់ទុកថាជាចំណែកលើតម្រូវការរបស់គ្រូបង្វឹកថ្មីរបស់ក្លឹបបាសេឡូណាគឺលោករ៉ូណាល់ខឺម៉ែនខណៈគាត់មានគម្រោងផ្លាស់ប្ដូរផ្នែកមួយចំនួននៅក្នុងក្រុមរដូវកាលក្រោយហើយយ៉ាងណាមិញរបាយការណ៍ La Gazzetta dello Sport ឥឡូវនេះបានឲ្យដឹងថាលក្ខខណ្ឌផ្ទាល់ខ្លួនមួយចំនួនត្រូវបានឯកភាពគ្នារួចរាល់ហើយរវាងក្រុមម្ចាស់ជើងអេសរីអេនិងលូវីស៊ូអេរ៉េបន្ទាប់ពីជំនួបលើកទី2រវាងក្លឹបនិងអ្នកតំណាងរបស់ខ្សែប្រយុទ្ធរូបនេះគណៈអនុប្រធានក្លឹបជូវិនទូលោកផាវែលណាវិនក៏បានតាក់ទងដោយផ្ទាល់ជាមួយស៊ូអេរ៉េផងដែរគូបញ្ជាក់ផងដែរថាក្លឹបសបង្កងជូវិនទូកំពុងស្វែងរកខ្សែប្រយុទ្ធថ្មីម្នាក់ដើម្បីជំនួសតំណែងរបស់ហ្គនសាឡូដែលត្រូវគេរំពឹងថានឹងចាក់ចែងពីក្លឹបនៅរដូវក្តៅនេះបន្ទាប់ពីបានភ្ជាប់តំណែងទំនងជាមួយនឹងក្លឹប Inter Miamiរបស់ជើងចាស់ David Beckham ឪពុករបស់ Messi និយាយស្ថានភាពកូនរបស់ខ្លួនជាមួយ Barcelona មុនពេលជួបប្រធានក្លឹប Bartomeu លោក George Messi ដែលជាឪពុកនិងភ្នាក់ងាររបស់ខ្សែប្រយុទ្ធឆ្នាំ Lionel Messi បាននិយាយពីស្ថានភាពកូនប្រុសរបស់លោកបន្ទាប់ពីបានធ្វើដំណើរមកដល់ Barcelona នៅថ្ងៃពុធនេះលោកចចបានមកកាន់ទីក្រុងបាសេឡូណាដើម្បីជួបពិភាក្សាជាមួយនឹងប្រធានក្លឹបអ្នកមានបុណ្យលោកជូសេបម៉ារីបាតូមីអូដើម្បីដោះស្រាយបញ្ហាអនាគតរបស់មេស៊ីជាមួយក្លឹបដោយធ្វើឲ្យបានកាន់តែលឿនបំផុតតាមលទ្ធភាពដែលអាចធ្វើទៅបានអ្នកកាសែតបានសួរសំណួរតាក់ទងទៅនឹង Manchester City និងលោក Pep Guardiola ហើយលោកចចបាននិយាយថាខ្ញុំមិនដឹងអ្វីទាំងអស់អំពី Manchester Cityខ្ញុំមិនទាន់បាននិយាយជាមួយលោក Pep Guardiola ណឡើយទេហើយក្រោយមកលោកបាននិយាយដោយខ្លីថាវាពិតជាពិបាកដែល Leo បន្តស្នាក់នៅ Barcelona